Sikit. Lebong yul tak. Kyo mencong ban si chun ti. Kyo mencong na. Kyo mencong ban chin na tiang ona. Masyo ba tiang bay da kong min ki. Ti mui. Kyo da ka trực tiang yop si chun. Tai kong bi ni. Kyo mat mu la hai chin to ti. Ba yo kyo kapat ng sa tôi chắc chồng bà giúp ý chân giúp bà tặng khách không cả đâu bà có chịu bắt bóng chất thuộc cho bà bắt bóng chất mà nụ bắt bóng cơ chồng hồ nâng ở đông cái tệ rồi bà không tôi chắc chồng chồng bà nó hút chất sắp tới hơn có chồng mà hiến oa chồng hiến mũi đi chồng sắp khuôn anh chồng bà chết sắp khuôn anh Khiêm sắp khuôn này chồng dục chất thoa thối chực cụt rồi hai chồng dục xì chuồn đập bây xâm vạch cách ca thông tiết bọn tay bị rừng bị đi cùng mình xì khí toàn là xa hai xong đây lúc chả phụ ức chấm rụm phớp chất khăn lũng chá chấm nó thua ở chấm nó chẳng bình xì khní hết đầy lũng chá mình hiến dốc xì chuồn cứ khai khám mù là hết chênh tố xùm lũng chá tốt chất chó chấm phá cất cho thua ở lũng chá chênh tóc đòi miến mù là hết mà giang vinh tiền con tốt đầy chênh tư ní cứ con tốt chất thua mù là hết cứ miễn hẹt phòng trầm trớ tiệt phòng lục tìm phần xá hai cái chầm móng bên cài đắng ní cứ sầm bột tóp tới trang sông vịnh lục chất mà nó cua tốt chất mà nè dốc tới chân tu phim bạn sầm nạ chàng nơi khang cát phơi chẳng tụ nơi chấm hiên phơi tuôn mục nụ còn miếng sầm nạ chàng mũi tiệt đài tại nụ cứ té chàng sụ bóng pro chàng sông lục bập nhẹ dốc sầm bọt than che bập kịch tha bờ bên nụ đại can cùng chấn chàng sông mình chút cua thông thải thế mình nè có bắt nó mà chạc luôn mình mến chứ mình xóa tì bà xin chết tục rồi cất cho mình cửa thông cả tôi mà chị liệu bấy nhà xà máu chí bằng tọp thì sẽ biến một sàn xong đấy miếng mà nó xin chết tình ảnh á hai bộ lốt gì mà mớ tá bọ xa mày tao vĩnh lúc mình chờ bởi tăng cầm nực xung bên ní sân kìm chọc hơi con tóp chàng lụ đọ tơ khan trong vinh liêu bấy cơ cú tài tờ lắp tới trên châu vinh đại bà bụ kì mình prâm tư nà tì tía sẽ biến rồi thằng ngày nụ thuốc anh chân cứ chọc ở dừng trên châm tế hiến chung nụ kinh tờ khi nhu thà sẽ biến mình tới ở đại khát bà mình chân tì bụ kì nâng cài nơ xì chùn mình prâm tư vinh tì lúc mà chá hôn chiên này dê nét cứ khâu hơi cứ bụi dân tên trên lửa bay mốc bạch chàng sạch trời. Bên này sạch trời tớp tay tớp bánh. Bụi dân cả chàng cho lòng sạch biến hai rút cả đá cháu lại. Bà chàng nằm khói chàng lưu mà chàng liên biến tiệt nộ. Ta bụi dân cua tớ tụp tôi cho mạch vĩnh. Bà sạch biến nực nông chùm rung lửa bay hộp ở hơi. Thứ ơi tớ hiên bà bào vay krong dân dục sạch biến nộ. Ta cua đọt sạch dân mạch tớ vĩnh. Lúc mà chờ. Lửa bay cứ chân là hát thọc tiệp. Áo sạch biến vi bà có chết được khát đọc sạp mấy cổ này thông chân chăng lưu tật tiết khiêm sắp đơn thả cả bế liệu bế bỏ tọm nâng mừng cuốn hơi bà chia rế cổ rụp kê nà nếu mình nữ tiền ủ xa gió xa ra sạch tự lực tức chất còn tốt xong ở kê nữ si chôn rồi hốt lúc mà chả lúc sắp đắp mượn bà liệu bế chả rư nữ si chôn hơi múc chứ vậy bỏ thôi chứ mình chào vinh bà nói cho bà cài kênh này tiết tới cái nhóm kênh rùi đời
Xâm đầy dòng liến có miên hạt phó đầy. Liệu bấy cứ bộ dưỡng tình chuyên kì màu. Bộ dưỡng có mình ai cho lòng xe biên hơi. Sắp ta rút cả đá cháu nổ tí. Xâm đầy con khứng có miên hạt phó đầy. Bộ dưỡng mình ai chỉnh châm liệu bấy là hốt đã thoát tì. Hãy ai viết xì chát mình bốm tà lọc tà vinh nụ. Bài bình cứ ai thua ở viết vậy bỏ màu dưỡng thôi chứ mà chả vinh. Đôi chân ấy liệu bấy tìm tiết xe biến ngồi sàn. Bộ dưỡng cắt cháu bằng bờ mơn. Ai biết tại bây mơn tờ. Bài bình nín kê xí mình chả án có mình ọt xa lắm. Có mà không ở kia tà lọc tới trình trời vinh tờ. Lộn cha, lộn xâm ràn hay nơi nắng. Biết cần đá là tuyệt thời, mi đừng xảy. Nẹ mau tha, chết xa bật toán đại lục tì bạc xa chùn lộn. Tì bạc xa, chúng đã có tì bạc xa nà tì. Anh hãy nè nông xa. Tao bắt đấy. Lộn bóng dùng lươn cho tì cực. Chúng tôi đã bán xa lộ bà ấy. Rồi bây giờ là xa mà chất thua ta về thi khăn ông sắp bắt rộng bỏ lộ. Vậy chân tôi từng dục. Khăn ông bế bày tháng ngày. Tôi đã bán cả đó chừng cổng. Đó bên, xa mà bán thua chụp tay khăn ông. Bà cổng tôi tuôn. Bị khâm phản thông. Ây da, da, ây da. Lộ mà cha, lộ mà cha. Chắc bây giờ tôi, khâm bắt đánh tâm nạ tâm nấu cho mỗi chàng sông ấy. Xa mà lộ mà cha, đã tôi chàng sông. Tâm cho bạp tử tiên. Lúc chúng tôi bắp mình chúng tôi nhịp. Mình trông tại ọt mình tổ tì. Thái mình chẳng mến con sức bà tổ hình. Thầy nhóm xa má mà đòi thả. Ôn bà rồi bỏ lúc. Bái chạy tôi cho chỗ được liều bày. Thôi chạy chút một cọp xo. À cho các bọn này. Thầy nhóm mà lực lên ảo thi. Thầy nhóm chấp địa bàn. Thầy nhóm chấp bá chỉ cắt các bà vía. Chúa nó khả lòng thuyền cồng. Tốc chiếc bà mà làm cầm ái kỳ thuốc đối vía ở xo. Liều bày lực tổ mà hãy. Mình ai chạm dụ bán thế. Xôm lúc mình chắc chanh mình chia ơ màn nằm bán. Hai mình tốt màn tham cầm lãng cà phía. Mình ai ơi tốt chinh cháy chỗ cổng thế. Chôm này khi nhóm. Nâng đắc nôm tốt bì con rồi bòi giang khôi nâng cao phay. Từ phía khẳng cát bằng cọp khuôn nâng nông cổng úi. Xôm lắp liều bay tầm đó. Bớ bà chút chú mô nâng liều bay bị bác đang chạy chân nhóm nà. Chôm này xì chuôn. Rất đầm yến cổ thả nặng tự tiệt nà. Lúc mình chả. Mình nếu mình chết mình chia tiệt cứ dứt bê là hỡi. Ý chờ miễn trang sống mà đẹp ta hỏi. Nên nó ta đang thả nơi miễn trang sống của mạng đẹp tiết. Cả nên phải chẳng tất đá trong lúc ta hiến liệu bày hại ta lắm mà với nỗi. Xong lúc mà chả, trái mình chế bà hai cho vết trang sống phí liêm. Nâng dốc các bác bỏ kê, tớ chôn liệu bày. Ở liệu bày đang thả, chẳng tu bán tiên tức cho mình hỏi cầm ai viết phước bà đẹp đá. Mình chẳng tiết, bà một đông con tập tư tăng sĩ chôn, tớ vãi liệu bày. Bạn xong hãy cũng chẳng được cho. Liên trang chắc kia dưới chùm nôn mau ấy. Mình xa một tí. Ông nói tiếng ổ, nơi khăn nào. Xong lùm chắc cũng khẩn. Lùm chắc liệu trang tránh bình chia cướp đồng nặng bằng thêm cầm lặng ca bìa. Mình ơi thì hiến trình trở chỗ cổng tỷ. Mình giang tiền. Mê tốp xì chốn trang dân. Bạn lực tốp đọc bì mơ nẹ. Sắp đá một cán chia mừng cuốn dường hời. Trang dùng điện có sắp đỡ bì mẹ. Nhã nát có bắt một con. Cứ chàng sụ. Bóng bó chàng sống. Con tập dựng bao nhiêu vũ trái bằng này. Mình đó là hát sắp dối tiền. Tám khiêm dụ là sẽ thay trọng. Ai lòng bất công rồi bao nhiêu người. Lúc dối cho mình đây. Thôi tôi bất tử chế mừng quân dân rừng mòm mền. Tại khăn không ọt mình sẽ biến tỷ. Trong trô một bàn dụ. Phụ dân cứu ta chạp đọ chính bởi tỷ này tới con lụa. Nơi ở phía khẳng cạn. Tỷ nụ. Phụng thông sẽ biến bỏ bộ.
យកបានកងលក់ហើយពួកយើងគឺមានកន្លែងឈរជើងហើយដល់ពេលនោះអាចទៅជិងជើក៏អាចវាយយកស៊ីឈុនដែរលោកចាប់ចិត្តបញ្ជាទៅទទួលបញ្ជាយកផែនទីបាទលោកទីប្រឹក្សាហ្វង់ជឿនិយាយថានៅទីនេះឆ្ងាយពីក្រុងលក់តែ30យុទ្ធទីផ្លូវធំខាងឆ្វេងគឺទៅកាន់ទ្វារខាងកើតក្រុងផ្លូវតូចខាងស្ដាំទៅកាន់ទ្វារខាងលិចលោកម្ចាស់ខ្ញុំនឹងអ៊ុយយិនលើកទ័ព 5,000 នាក់ទៅតាមផ្លូវតូចវាយចូលទ្វារខាងលិចក្រុងសូមលោកម្ចាស់ចាត់ហួងចុងដឹកនាំតប20,000នាក់វាយចូលទ្វារខាងកើតក្រុងពួកយើងវាយគៀបខាងកើតគៀបខាងលិចប្រកាសជាអាចវាយយកបានទីខ្ញុំជីសេះបាញ់ប្រួយបកកាយតាំងវិតូចទំលាប់ផ្លូវតូចលោកយកតបធំទៅធ្វើខាងកើតខ្ញុំយកតបតូចទៅធ្វើខាងលិចដើរតាមផ្លូវធំប្រហែលជាមានអន្ទាក់លោកម្ចាស់ពូកែច្បាំងលោកម្ចាស់នាំតបធំទៅតាមផ្លូវធំទៅខ្ញុំនាំតបតូចទៅតាមផ្លូវតូចវិញលោកទីប្រឹក្សាមេស្ទុំយ៉ាងនេះផ្លាច់តែធាតុអាកាសមិនល្អណាស់នៅទីនេះឧស្សាហ៍មានភ្លៀងសំលោកម្ចាស់កុំបារម្ភអីពួកយើងកុំចេះតបអីយើងទៅតាមផ្លូវតូចជាមួយគ្នាតិចលោកយល់យ៉ាងម៉េចដែរក៏ល្អដែរកងទ័ពយើងចែកជា3ផ្លូវខ្ញុំនឹងអ៊ុយយិនដឹកនាំទ័ព 2,000 នាក់ធ្វើជាទ័ពស្រួចលោកម្ចាស់នឹងហួងចុងនៅកណ្ដាលលាវហ្វុងការពារផ្លូវក្រោយយ៉ាងម៉េចមុននេះគេរាយការថាផ្លូវតូចនេះស្ងាត់ឈឹងបែបនេះធ្វើខ្ញុំកាន់តែបារម្ភខ្ញុំចង់ដឹកនាំតបស្រួចបើមានសត្រូវខ្ញុំនៅជាមួយកងទ័ពនឹងបដូរជីវិតពលយុទ្ធស្លាប់រស់លោកម្ចាស់គិតច្រើនពេកហើយលឿចាងកំសាកហើយល្ងងទៀតពេលនេះរឿងដែលគេបារម្ភគឺពួកយើងវាយយកឆឹងទូដូច្នេះផ្លូវតូចគ្មានអន្តៈទេលោកម្ចាស់កុំរងទុកឲ្យខ្ញុំដឹកនាំតបស្រួចលោកម្ចាស់នៅកណ្ដាលពេលនេះពួកយើងត្រូវតែប្រញាប់វាយយកក្រុងលក់អញ្ចឹងក៏បានដែរធ្វើតាមលោកចុះសូមអរគុណលោកចាស់លោកទីប្រឹក្សាឆាប់រើសិលល្អឲ្យលោកទីប្រឹក្សាលោកចាស់ខ្ញុំមានសំណុំពរមួយចង់សូមលោកនិយាយមកចុះសូមលោកចាស់អើខ្ញុំខ្ជិលសេះលោកលោកចំជិះចម្លែកមែនកាលនៅឡើយយ៉ាងខ្ញុំជូនសេះនេះទៅលោកតែលោកបកកាយថាមិនយកទីហើយក៏ឲ្យវាមកខ្ញុំវិញឥឡូវចង់បានវាទៀតហើយសេះពីលោកធ្វើបិឈើឆោតែចេះជួយម្ចាស់ខ្ញុំដឹកនាំតបស្រួចមានសេះល្អមួយក្បាលគឺមានសុខភាពជាងទីហ៊ានជួយលោកទីប្រឹក្សាឡើងសេះសូមអរគុណលោកម្ចាស់ទោះបីខ្ញុំស្លាប់ក៏សងគុណលោកមិនអត់ដែរលោកទីប្រឹក្សាគ្រាន់តែជាសិស្សមកក្បាលតើមិនគាត់និយាយដល់ថ្នាក់នេះ
ឡើងសេះយើងអាចដំណឹងចាត់ទៅហ៊ានទៅស៊ើបមើលសិនទៅខ្ញុំបានពិនិត្យច្បាស់លាស់អស់ហើយបើមានទៅហ៊ានបង្កប់ចាប់ក្នុងព្រៃភ័យហើអស់ទៅហើយលោកមើលចុះចាប់ក្នុងព្រៃស្រែកដូចធម្មតាអញ្ចឹងអូយិនលោកទីប្រឹក្សាផ្លូវភ្នំរត់តែចង្អៀតហើយលោកនាំតបធម្មតាពីក្រោយខ្ញុំដើរទៅមុខចាលោកទីប្រឹក្សាទៅខ្ញុំដើរទៅមុននឹងតំលិបិបណ្ដោះបាត់ជ្រោះអូនេះគឺជាអ្នកដើរល្បាតខាងមុខរបស់ពួកគេឲ្យពួកគេទៅចាំកងតបរបស់លឹងបៃមកដល់ចាំបាច់ពួកយើងមកដល់ណាហើយលោកទីប្រឹក្សាទីនេះហៅថាជំរាលធ្លាក់ហង្សជំរាលធ្លាក់ហង្សរហ័សនេះខ្ញុំគឺកូនហង្សទីនេះបែរជាហៅថាជំរាលធ្លាក់ហង្សមើលទៅទីនេះគឺជាកន្លែងបញ្ចុះសពដែលទេវតាប្រទានឲ្យខ្ញុំហើយបាញ់ព្រួយពួកយើងរិទ្ធិហានកុំប្រយ័ត្នពីទីរិទ្ធិកុំប្រយ័ត្នលោកទីប្រសាលោកទីប្រសាលោកទីប្រសាឡូនាំគ្នាផ្អាកដំណើរត្រៀមខ្លួនធ្វើសង្គ្រាមលោកម្ចាស់សត្រូវបង្កប់នៅភ្នំខាងមុខលោកទីប្រឹក្សាត្រូវក្របព្រួយប្រហែលជា10គ្រាប់ឥឡូវស្លាប់បាត់ហើយលោកម្ចាស់នេះគឺជាសម្បត្តិដែលលោកទីប្រឹក្សាទុកពីលោកម្ចាស់លោកម្ចាស់គឺខ្ញុំក្បត់ម្ចាស់សោះគោលដៅគឺបង្ខំឲ្យលឿនចាស់វាយលោកម្ចាស់ក្រែងលោកម្ចាស់បារម្ភគ្មានមូលហេតុចេញតបពេលនេះលោកម្ចាស់មានមូលហេតុចេញតបហើយលឿនចាស់យកគុណសងតបង្កប់ទៅហេតុនៅផ្លូវដកថយរបស់លោកម្ចាស់នៅសម្រាប់ទីប្រឹក្សារបស់លោកទៀតលោកម្ចាស់ប្រើមូលហេតុនេះវាយយកស៊ីឈួតគួរតែអាចបញ្ចុះបញ្ចូលប្រជារាស្ត្រគួរតែអាចបញ្ចុះបញ្ចូលលោកម្ចាស់បានហើយខាងមុខគឺជំរាបធ្លាក់ទីគឺជាកន្លែងល្អបំផុតសម្រាប់បង្កប់ទៅហេតុ
នៅតាមផ្លូវដែលយើងត្រឡប់ទៅជាងចឹងវិញក៏ជាផ្លូវដ៏ល្អដែលទេវតាប្រទានឲ្យខ្ញុំដែរហេតុអីក៏ខ្ញុំរងងខ្លាំងម្ល៉េះសូម្បីតែខ្ញុំក៏នឹកឃើញថាចង់ខ្លួនចេះលួចបង្កប់ទៅហ៊ានដែររឿងហេតុអីដែលលោកទីប្រឹក្សាមិននឹកឃើញទៅជុំរៀលឆ្លាក់ហងជុំរៀលឆ្លាក់ហងឆាប់សងទីប្រឹក្សាយើងវិញមកឆាប់សងទីប្រឹក្សាយើងវិញមកលោកទីប្រឹក្សាជីសេះលោកពីរបស់លោកម្ចាស់ទៅមុខសັດត្រូវស្មានថាលោកម្ចាស់ក៏តំណងព្រោះចំគាត់ខ្ញុំចាត់ទីហ៊ានខែល100អ្នកទៅទុកទល់ក៏ទុកទល់មិនបាត់ទេអ្នកទាំងអស់គ្នាចាំស្ដាប់គឺលោកចាងក្បត់សច្ចៈធម៌លួចវាយឆ្មក់ទ្របយើងនៅខាងមុខរួចហើយបានសម្លាប់ទីប្រឹក្សាយើងយើងសម្រុកទៅស៊ីឈួនវិញដើម្បីសងសឹកឲ្យលោកទីប្រឹក្សាសម្រុកទៅស៊ីឈួនស៊ីឈួនសងសឹកឲ្យលោកទីប្រឹក្សាសម្រុកទៅស៊ីឈួនស៊ីឈួនសងសឹកឲ្យលោកទីប្រឹក្សាសម្រុកទៅស៊ីឈួនស៊ីឈួនឲ្យលោកទីប្រឹក្សាវាយលោកក្រុមលក់លោកគ្រូហេតុអីក៏ភ័យម្ល៉េះគូអ៊ីសឡាគូអ៊ីសឡាឆ្នាំនេះផ្កាយកាំងឈានទៅខាងលិចរាហូជួបអំពីតមិនល្អចំពោះការច្បាំងខាងលិចទេខ្ញុំបានផ្ញើសម្បត្តិទៅលោកម្ចាស់ត្រឡប់មកវិញតែផាន់ថងចង់សង្កត់សម្បត្តិធំបញ្ជុំបញ្ជូលលោកម្ចាស់មិនឲ្យដកទោសប៉ុន្មានថ្ងៃនេះដំណឹងចាញ់ប្រកាសជាម្ដងលោកគ្រូលោកម្ចាស់បានចាត់លោកមេតបគុណភិញផ្ញើសារមិនតាន់មួយមកទិញយកអណាគុណភិញពីថ្ងៃនេះគាត់បំបាល់សេះអស់ជាង800យោនគាត់ទៅមិនចុះពីសេះក៏ស្លាប់បាននៅថ្ងៃទី7ផាន់ថងនៅជំរាលធ្លាក់ហងត្រូវព្រួនជាង40ដងស្លាប់នៅនឹងកន្លែងលោកម្ចាស់អខ្ញុំលើកតបចូលស៊ីឈួនជួយគាត់ខ្ញុំត្រូវទៅទៅភ្លាមបើលោកទីប្រឹក្សាចូលស៊ីឈួនអញ្ចឹងចិញ្ចៅតើប្រកុលឲ្យណាធ្វើត្បិតតែគាត់អត់មានសុសីតែខ្ញុំដឹងពីគំនិតគាត់ហើយតើចិត្តណាទៅលោកម្ចាស់ចិត្តនៅណាយកសមុទ្រមកលោកមិនតបគុណភិញអញ្ចឹងគឺច្បាស់លាស់ហើយលោកម្ចាស់គឺចង់ឲ្យគុណអ៊ីការពារជីវិតគុណអ៊ីស្រាប់បញ្ជីបើក្រុងជីវិតគឺជាមូលដ្ឋានចាក់ឬរបស់យើងសំខាន់ចំពោះយើងណាក្រោយពេលខ្ញុំទៅបាត់សំលោកការពារក្រុងជីវិតលោកជាបងប្អូនធររបស់លោកម្ចាស់មានមនុស្សសេចក្ដីតណាជ្រិះជ្រែងសំណុកគុណធ្វើលោកម្ចាស់អស់សង្ឃឹមមិនអាចធ្វើឲ្យបាត់បង់ជីវិតឡើយលោកទីប្រឹក្សាទុកចិត្តគុណប្រទទួលភារកិច្ចធំស្លាប់ក៏មិនរញរីហេតុអីក៏លោកនិយាយដល់ពាក្យស្លាប់ចិត្តលោកទីប្រឹក្សាមានរឿងកង្វល់អីខ្ញុំសួរលោកបើឆាឆាលើកទៅអ្វីតើលោកទុបទុលយមលោកទុបទៅទុបទុលចុះបិឆៃឆានឹងសិនឈានមកវាយក្នុងពេលតែមួយនោះលោកធ្វើយ៉ាងម៉េចដែរខ្ញុំនឹងចែកតបចេញប្រយុទ្ធបើសិនជាដូច្នេះចេញចេះប្រកាសច្បាស់
ខ្ញុំជូនពាក្យលោកបំមាត់លោកត្រូវតែចាំទុកក្នុងចិត្តអញ្ចឹងគឺអាចការពារចិញ្ចើបានសូមលោកមានប្រសិទ្ធិជួយកុំប្រយុទ្ធជាមួយឆាឆាចង់សម្ព័ន្ធមិត្តជាមួយសុនឈិនចាំមិនសូមលោកនិយាយតាមខ្ញុំម្ដងមិនប្រយុទ្ធជាមួយឆើឆើចង់សម្ពន្ធមិត្តជាមួយសុនឈិតទឹកទូត្រាខុទីខុទីជូកើលៀងបាននាំចាំងវ៉ៃចាំងអ៊ីនិងតបអៅក្រងជីងជើ30000អ្នកសម្រុកមកស៊ីឈួនហើយ3ថ្ងៃមុននេះឆ្លងផុតក្រុងហ្វូហើយកងតំស៊ីឈួននៅតាមផ្លូវរត់ចោលកន្លែងអស់លីងទេវតាអើយទេវតាលាវបៃមិនតន់នឹងទៅផងជូកើលៀងក៏មកថែមទៀតលោកចាំនិយាយមកចាំនិយាយមកតើធ្វើយ៉ាងម៉េចនោះមិនចេះដល់ដំណាក់កាលនឹងទៅហើយមានតែមធ្យោបាយមួយគត់ចាំនិយាយមកតើមានមធ្យោបាយអីទេមានតែអញ្ជើញអញ្ជើញចាំងលូលើកតបចូលស៊ីឈុនតបទៅជាមួយស្ត្រីជីងជើងចាំងលូនៅលោកម្ចាស់មានគំនុំសម្រាប់ម្ដាយមិននឹងព្រមចេញតបមកជួយនោះចាំងលូជាស្ត្រីធំរបស់ស៊ីឈុនបើពួកយើងធ្វើអញ្ចឹងគឺបើកទ្វារឲ្យចោលចូលហើយនឹងត្រូវហើយត្រូវត្រូវមិនអាចធ្វើចិត្តតែចាំងមិនអាចឲ្យពួកគេជួយស៊ីឈុនទេ2ឆ្នាំមុនខ្ញុំចេញលាវបៃឲ្យចូលស៊ីឈុនតបតល់ជាមួយចាំងលូអាឡូវពេលនេះមិនអាចជួយចាំងលូឲ្យមកតបតល់ជាមួយលាវបៃវិញទៅចាខ្ញុំយល់ថាមជ្ឈបាយរបស់ហុងឈៀនក៏ត្រូវម្យ៉ាងដែរលាវបៃជាខ្លាហើយចាងលូក៏ជាខ្លាដែរខ្លាពីរប្រយុទ្ធគ្នាទើបស៊ីឈួនបានសុខសាន្តទល់ច្រកទៅហើយមានតែសាក់មើលប៉ុន្តែខ្ញុំនឹងចាងលូជាសត្រូវស៊ូពូចគេមិននឹងអាចលើកតបមកជួយយើងទៅអ្ហ៎ទីប្រឹក្សារបស់ចាំងលូឈ្មោះយ៉ាងសុកគេជាមនុស្សលោកលុនបើលោកម្ចាស់យកព្រមយ៉ាងសុកកាត់ដី20ស្រុកឲ្យគេនោះចាំងលូប្រកាសជាលើកតមកជួយមិនបាន20ស្រុកស្រុកមួយក៏មិនបានដែរលោកម្ចាស់កាលនោះពួកយើងខំវាយយកទឹកដីបានដល់លោកបាមិននឹងអាចកាត់ឲ្យគេដូចនេះនោះ20ស្រុកក៏20ស្រុកចុះអញ្ចឹងមានតែបបងស៊ីឈុនទាំងមូលបលុកស្ម័គ្រចិត្តរួមស្លាប់ជាមួយនឹងស៊ីឈុនសំលោកឡើងសមរភូមិប្រយុទ្ធជាមួយចាំងហ្វេននិងចាំងអ៊ីទឹក20ស្រុកក៏20ស្រុកទៅចុះហួងឈៀនបិទលំចិត្តលោកចាត់ពិសកាជនទៅហាងចុងបញ្ចុះបញ្ចូលឲ្យចាំងលូគេមកជួយភ្លាមមកបិទលោកទីប្រឹក្សាយើងជាមនុស្សឆ្លាតជាងគេប្រចាំហាន់ចុងម្ចាស់ខ្ញុំនឹងម្ចាស់លោកធ្វើត្បិតតែមានគំនុំតែហាន់ចុងនឹងស៊ីឈូនគឺមានវាសនាតែមួយមួយស្លាប់មួយទៀតក៏មិនរស់ដែរបើស៊ីឈូនត្រូវលឺពេលលេបយកនោះនឹងនាំទុកដល់ហាន់ចុងម្ចាស់របស់លោកគឺដូចជាដេកនៅលើមុខកបិតអញ្ចឹងដើម្បីសុវត្ថិភាពសូមម្ចាស់លោកលើកតបទៅវិញឈ្មោះភ្នែកកង្កែរបស់លឺពេកក្រោយពេលបានជោគជ័យហើយលោកម្ចាស់ខ្ញុំស្ម័គ្រចិត្តកាត់ស្រុកស៊ីឈុន10ឲ្យលោកថិតក្រុមអវត្តហាន់ចុងរហូតស្រុកមកខ្លាចតែមិនគ្រប់ទេយល់ល្អ20ស្រុកទៅបាត់អឺចឹកហើយបាន20គឺ20ចុះសុំជួយThank you.
សូមលោកម្ចាស់អង្គុយលេងមកផ្លែចាំខ្ញុំទៅជួបលោកម្ចាស់ខ្ញុំសិនលោកម្ចាស់អញ្ជើញពីនេះល្អល្អប៉ុន្តែចៅអ៊ីងហើយនឹងចាងហ្វៃដែលជួកលៀងនាំមកនោះសុទ្ធតែជាមេតបខ្លាំងទាំងអស់ក្នុងចំណោមមេតបហាន់ចុងយើងតើអ្នកណាអាចទប់ទល់បានហាខ្ញុំធ្លាប់ទទួលស្គន់ពីលោកម្ចាស់គ្មានអ្វីសងវិញស្ម័គ្រចិត្តលើកតបទៅវាយជាមឹងគួនចាប់លៀបៃនិងជូកលៀងទាំងរស់អូខ្ញុំមានមកមឹងឈីនៅកិច្ចការធំប្រកាសជាបានសម្រេចហាមឹងឈីលោកត្រូវការកងតបប៉ុន្មានតបជាងចេះមានប្រមាណអ្នកដែរអូកងតបលៀបៃបុកជាមួយជូកលៀងមានប្រហែល 60,000 នាក់បើចឹងខ្ញុំត្រូវការតបស្រួច 20,000 នាក់បានខ្ញុំឲ្យលោក 30,000 នាក់លោកត្រូវទៅវាយយកមង្គុនបណ្ដិញលើបៃចាញ់ពីស៊ីឈុនដើម្បីយកស៊ីឈុន20ស្រុកទូលបញ្ជាឈិនទូអត់មានរបងកាពីមានតែរបងមានជូតែមួយគត់កងតោរបស់ច្បាយស្រុកមានជូលីយានមិនដល់10,000នាក់មិនអាចទប់ទល់ជាមួយកងតោយើងទេគំនិតរបស់ខ្ញុំគឺវាយយកឈឹងទូយកល្អបង្ខំឲ្យសិនថាំងចុះចេញនៅខ្លួនឯងធ្វើបែបនេះទើបមិនចង់គំនុំជាមួយអ្នកសុកស៊ីឈូចាំងលូមិនគួរខ្លាចទេប៉ុន្តែមកឆៅវិញខ្លាំងស្មើនឹងលីពូនៅជើងក្រុងធំគួនគេដេញតាមសម្រាប់ឆៅឆៅរហូតដល់ដោះឲ្យក្រោះខ្លាញ់បំឡំជាកូនទីហ្នឹងសំរិកាលោកម្ចាស់ចាំងលូចាត់មកឆៅលើកតំចូលស៊ីឈួនពុកទៅចំមកវាយជាមង្គូនលោកមិនតំមឹងក៏ពុកតបារម្ភណាបើជាមន្តូបាត់បងតបយើងប្រជុំមុនសត្រូវទាំងសងខាងពាក្យបាក់វាយចូលឈឹងទូនមានតែអ៊ីទឹកទីអាចប្រជុំជាមួយមកឆៅបានកំសាឈឹងទូចាំស្ដាប់ចាប់បង្កទ្វីចុះចាញ់ភ្លៀបយើងនឹងទឹកជីវិតឲ្យពួកឯងបើនៅតែមិនប្រឹងបង្កទ្វីទៀតយើងនឹងសម្រុកចូលទៅសម្រាប់ពួកឯងចោលល្អឯងជិះណាអាកូនចៅបកកាឈ្មោះប្រាប់តៃមកយើងគឺមកតៃមកពីស៊ីលៀងអូកាពិតគឺមិនមែនមកឆៅទេខ្ញុំខ្ជិលសម្រាប់អញណាចូលក្រុងតរផឹកស្រាសិនគុំគេកាពេកចុះយ៉ាចុះយ៉ាញ៉ាប៉ាសុនណាអាយឆាប់នាំពីរបស់យើងទៅប្រាប់មកឆៅភ្លាមទៅដែលបងយើងចូលទៅក្រុងផឹកស្រាវិញទៅទៅទៅគេថាមកឆៅខ្លាំងពិតជាអត់និយាយខុសវាខ្លាំងស្អីទៅលោកបងចាំមើលណាខ្ញុំនឹងទៅចាប់វាឲ្យប្រហោងដូចជាសំបុកឃ្មុំចឹងណែស្គីមស្ត្រីកំពុងតែខ្លាំងមិនអាចប្រយុទ្ធទេបើមិនប្រយុទ្ធឲ្យលើចាប់ពីណាទៅចាំដល់ពេលថ្ងៃត្រង់កម្លាំងស្ត្រីចុះខ្សោយចាំសម្រេចហេតុអីក៏ចាំដល់កម្លាំងគេខ្សោយពួកវាខ្សោយហើយទៅវាយតាមមាននេះអីទៅ
លោកម្ចាស់យំមិនដែរម៉ាឆៅចង់វាយចូលក្រុងលោកមិនតបចាំងបើទ្វារចេញដល់ខ្លួនឯងទៅប្រយុទ្ធជាមួយម៉ាឆៅហើយយើងជិះណាទេដូនតាយើងសុទ្ធតែជាពុជសម្ដេចមិញស្គាល់មនុស្សព្រៃដូចជាឯងនោះហុយឲ្យឯងស្គាល់លំបីវិញយើងម្ដងហឺចាចាហើយចាញ់បាញ់ណាស់យត់យត់អាយអត់បាញ់ណាស់ចុះបាយជួងប្អូនទី3ថ្ងៃល្ងាចណាហើយចូលក្រុងសិនមកស្អីចាំប្រយុទ្ធទៀតបើល្ងាចខ្លាចស្អីឲ្យជាគៀងបាយគ្នាទៅប្អូនទី3ឆាប់ចូលក្រុងសិនមកម៉ាឆៅ
หินประยุทธ์ตั้งจุดดิคลายใส่เอาทหารเอาเพลียมเพลียมเชี่ยหล่อปุ้งสโก้